Ok, សួស្តីបងប្អូនថ្ងៃនេះខ្ញុំធ្វើវីដេអូក្រាំងតិចដែលសាប់ថតតលឆ្លើយនឹងសំណួរនេះយើងគាត់បានសួរថារៀន3ខែហ្នឹងរៀនប្រហែលសភៅហើយរៀនចេះអីខ្លះអញ្ចឹងយើងរៀន3ខែហ្នឹងយើងរៀនតែ2ក្បាលទេគឺរៀនសភៅ Han Google Pyo Jun Kyo Che Il និង E ដែលខ្ញុំដាក់រੂកឲ្យអ្នកទាំងគ្នាឃើញណាហើយគាត់សួរថាសភៅកូរ៉េមានប្រហែលប្រភេទខ្ញុំថាសភៅកូរ៉េដូចសភៅខ្មែរយើងអញ្ចឹងមានច្រើនប្រភេទណាដូចខ្ញុំថតឲ្យអ្នកទាំងគ្នាមើលអញ្ចឹងមានសម្រាប់អនុវត្តវេយ្យាករណ៍មានសម្រាប់ប្រឡងចូលសញ្ជាតិហើយមានសម្រាប់ប្រឡង top pick ហើយមានសម្រាប់អ្នកដែលរៀបការប្តីប្រពន្ធកូរ៉េ6ក្បាលនេះហើយមានសម្រាប់អ្នកដែលប្រឡងដូវីសាសម្រាប់ពលករណ៍ហើយមានសម្រាប់អ្នករៀនសន្តិមាមានវេយ្យាករណ៍មានសម្រាប់យើងរៀនសម្រាប់ business នេះ business Han Google ហើយសម្រាប់ top pick ហើយទឹកខ្យល់ Han Google Silk Sea Home អញ្ចឹងវាមានច្រើនហើយនៅ Korea Korean នេះទៀតវាមានច្រើនសភៅណាប៉ុន្តែសភៅទាំងអស់ហ្នឹងបើសិនជាយើងមើលឲ្យអស់ទៅវេយ្យាករណ៍វាដូចគ្នាទេដូចភាសាខ្មែរយើងអញ្ចឹងសភៅគ្រប់ប្រភេទវេយ្យាករណ៍តែមួយគ្រាន់ថាការបញ្យល់របស់គេសំដាយខុសគ្នាពង្រួមខុសគ្នាអញ្ចឹងណាហើយយើងរៀន3ខែមិនចប់អស់ទេដូចយើងថាសម្រាប់អ្នកចង់ធ្វើ business ត្រូវតែអានសភៅ business ហើយសម្រាប់អ្នកដែលចង់ correct យក Korean វេយ្យាករណ៍យើងត្រូវអានសភៅនេះទៀតសម្រាប់អ្នកចង់ប្រឡងយកសញ្ជាតិយើងត្រូវរៀនសភៅនេះសម្រាប់អ្នកដូវីសាទៅសភៅនេះសម្រាប់អ្នកដែលចង់មានប្តីប្រពន្ធកូរ៉េចាំកូនចាំអីនឹងសភៅនេះអញ្ចឹងវាមានភាពខុសគ្នាក្នុងសភៅមួយមួយណាហើយបើសិនជាយើងចង់អានសភៅខ្មែរគឺយើងត្រូវអានសភៅនេះភាពឈ្នះដឹកនាំឬក៏យកឈ្នះអីទុកសេរីភាពរញ្ញធម៌ហ្នឹងផ្សេងទៀតអញ្ចឹងសភៅខ្មែរយើងដូចជាសភៅកូរ៉េដែរវាមានបែងចែកខុសគ្នាសំខាន់យើងក្តៅបានប៉ុណ្ណាហើយសភៅដែលខ្ញុំលើកយកមករៀនពីក្បាលហ្នឹងគឺជាសភៅសម្រាប់ EPS ហើយក៏វិជ្ជាករបស់វាខ្ញុំឃើញថាល្អដោយសារវាក្តោបភាកច្រើនវាក្តោបជារួមណាសភៅទាំងអស់នេះវាសម្រាយច្រើនហើយបើសិនជាយើងរៀនមួយក្បាលយើងរៀន3ខែក្នុងសភៅនេះណាសភៅទាំងអស់ហ្នឹងហើយអញ្ចឹងឲ្យយើងមករៀន2ក្បាលហ្នឹង3ខែខ្ញុំព្យាយាមបង្រួមឲ្យខ្ញុំព្យាយាមបង្រៀនរៀងលឿនឲ្យសម្រាប់អ្នកទាំងគ្នាអ្នកឡាដែលចេះច្រើនអត់អីទេតែសម្រាប់អ្នកចេះតិចរៀងក៏មានការពិបាកដែរប៉ុន្តែដល់ខ្ញុំគិតថាវាជាវីដេអូហើយគ្រប់យើងហ្នឹងខ្ញុំបង្កើតហ្នឹងក៏រៀនចប់3ខែក៏ខ្ញុំមិនមែនថាបិទវិញដែរប៉ុន្តែយើងចប់3ខែខ្ញុំនៅវីដេអូនឹងនៅតែទុកហើយបងប្អូនក៏នៅតែអាចសួរខ្ញុំបានគ្រប់ពេលដោយយើងអាចឆាតមកសួរក្នុងគ្រប់ហើយវីដេអូនៅក្នុងគ្រប់នឹងរហូតអញ្ចឹងយើងអាចរៀនបានរហូតបានខ្ញុំព្រៀនឲ្យលឿនទី1ចំណេញពេលអ្នកទាំងអស់គ្នាហើយទី2ខ្ញុំក៏អាចព្រៀនបងប្អូនផ្សេងៗទៀតដែរដោយសារយើងរៀនវាមានមេរៀនច្រើនតែរៀនណាទាំងអស់គ្នាហើយសភៅនីមួយៗវាមាន400ទៅ500ទំព័រដូចសភៅនេះយើងមើល300ទំព័រជាង400អញ្ចឹងវាច្រើនណាស់អញ្ចឹងយើងត្រូវការសង្ខេបទៀតហើយសភៅមួយក្បាលមួយក្បាលវាអត្ថន័យខុសគ្នាហើយតម្លៃក៏ខុសគ្នាដែរដូចសភៅនេះ 25,000 វ៉ុនអញ្ចឹងសម្រាប់បងប្អូនដែលរៀនយើងរៀនពីទូចទៅហ្នឹងបើកន្លែងណាស្រួលយើងពង្រឹងបន្ថែមយើងក៏ចាំបន្ថែមហើយកន្លែងណាយើងពិបាកយើងព្យាយាមក្តោបយកអ្វីដែលខ្ញុំព្រៀនពីតិចទៅហ្នឹងណាដល់ពេលយើងឡើងកាន់តែខ្ពស់វាកាន់តែពិបាកប៉ុន្តែបើសិនយើងចាប់គ្រឹះបានល្អឡើងកាន់តែខ្ពស់យើងអាចទទួលយកបានដែរហើយមួយទៀតសម្រាប់បងប្អូនដែលព្យាយាមបើថាកម្រិតបងប្អូនយើងលើសដែលខ្ញុំព្រៀនហ្នឹងយើងបងប្អូនអាចសួរមកខ្ញុំបានសួរឆាត់ផ្ទាល់មកខ្ញុំនឹងព្យាយាមបញ្យល់បន្ថែមតាមដែលអាចធ្វើទៅបានហ្នឹងណាហើយមួយទៀតក៏សួរថារៀនកូរ៉េមិនបានចេះច្រើនខ្ញុំថារៀនចេះច្រើនតើយើងរៀនឡើងថ្នាក់កុំឲ្យរៀនដាក់ទី1ដាក់ទី1អញ្ចឹងមានដូចយើងរៀនបឋមអញ្ចឹងរៀនបឋមអនុទៅវិទ្យាល័យហើយចូលបញ្ញាបត្រយើងរៀនក្រេដូចគ្នារៀនសភៅ1ភៅ2សភៅ3ដល់2រៀនសភៅច្រើនចំណេះយើងក៏កើច្រើនដែរប៉ុន្តែបើយើងរៀនតែមួយក្បាលហើយទៅរៀនមួយក្បាលរៀនដាក់ទី1ចប់សភៅឧទាហរណ៍រៀនសភៅនេះដាក់ទី1ដូរមករៀនសភៅនេះដាក់ទី1តដែរអញ្ចឹង
យើងបើយើងរៀនទៅថ្នាក់ទី1រហូតចំណេះយើងនៅតែត្រឹមថ្នាក់ទី1ដែរឡើងវាអត់ទៅណាក្រៅពីថ្នាក់ទី1ប៉ុន្តែបើសិនយើងដឹងនោះទី2ទី3ទី4ទី5ទី6អញ្ចឹងចំណេះយើងក៏កើនតាមនឹងដែរអត់ទាន់ទេបងប្អូនអូខេអញ្ចឹងខ្ញុំមានអ្វីចាស់ស្រោចប៉ុណ្ណឹងហើយអរគុណហើយសម្រាប់ចុងសប្តាហ៍នេះសង្ឃឹមតែនៅផ្ទះបើទៅក្រៅកុំភ្លេចពាក់ម៉ាស់លាងដៃនឹងអាកុលឲ្យបានត្រឹមត្រូវការពារកូវីដទាំងអស់គ្នាមែនទេអញ្ចឹងអរគុណ